ចាសួស្តីបងបងឡាននៅខាងមុខនាងខ្ញុំនេះគឺជា Isuzu D-Max Premium បងបងចំពោះ model នេះគឺជាប្រភេទរថយន្តពាក់កណ្ដាល full ពី D-Max V-Cross ចំពោះ model D-Max Premium គឺជារថយន្តមួយដែល design មកខុសគេបងបងគឺបណ្ណាខាងមុខយើង design មកមានលាយពណ៌ទឹកប្រាក់ហើយយ៉ាងកង់យើងក៏ពណ៌ទឹកប្រាក់ដែរបងបងណាមួយផ្នែកតកតងជាមួយ model នេះគឺទំហំម៉ាស៊ីនតែ1.9ទេអញ្ចឹងតើតើជាមួយនឹងការបង់ពន្ធផ្លូវគឺធូរមែនតើបងបងគឺមួយឆ្នាំត្រឹមតែ20ម៉ឺនរៀលទេហើយប្រភេទចង្កៀងខាងមុខគឺជាប្រភេទចង្កៀងគុជ LED បងបងចាបងបងតោះទៅមើលខាងក្នុងជាមួយខ្ញុំហើយ premium យើងមានកន្លកកញ្ចក់លេងពណ៌ទឹកប្រាក់នៅហ្នឹងឈ្នាន់យើងក៏លេងទឹកប្រាក់ដែរបងមើលបងបងអាចមើលបានបងបងទៅមើលខាងក្រោយសិនប្រភេទ premium គឺយើងប្រើប៉ុងពីកាពីតាបងបងប្រើប៉ុងពីកាពីតាមាន sensor ខាងក្រោយកាមេរ៉ាយ៉ែក្រោយស្រឡាញ់ស្អាតពេញចិត្តអីអាចតំណតំណងបងប្អូនបានបងបងរួចតើតើជាមួយនឹងការដឹកគឺយើងអាចដឹកបានជាបាត់តោនបងរួចចំពោះការស្ដោងគឺយើងស្ដោងបាន3តោនកន្លះចាបងរួចតើតើជាមួយ model D-Max Premium គឺបំពាក់ជាមួយនឹងកៅអីស្បែកបងផ្នែកខាងក្នុងគឺស្បែកតែម្ដងគឺស្បែកនេះផ្នែកខាងក្រោយបងចុតជាមួយនឹងកៅអីស្បែកព្រោះយើងមានផ្នែកខាងក្រោយមានម៉ាស៊ីនត្រជាក់ខាងក្រោយកន្លែងបញ្ចូលថ្មក៏មានដែរបងបងណាចំពោះ model D-Max Premium ផ្នែកអ្នកបើកបរវិញគឺយើងមកពាក់ជាមួយនឹងកៅអីស្បែកដូចគ្នាហើយយើងមានកៅអីអូតូបងបងកៅអីអូតូតានេះបងបងរួចតកតងជាមួយចកោតរបស់យើងគឺចកោតនេះបងបងអាចមានប្រព័ន្ធ Cruise Control កំណត់ល្បឿនអីនៅនឹងបានរួចលើចលែងលើខទូចាប់បន្តចលែងឡើងចលែងនៅនេះចាបងរួចតកតងជាមួយភ្លើងបងបងអាចជ្រែកកម្ពស់ភ្លើងបានដូចគ្នាប្រព័ន្ធការពារកាឡាំមេភ្លៀងល្អអីការពារបានដូចគ្នាបងបងរួចតកតងជាមួយក្រុងកំសាន្តបងបងអាច Apple CarPlay Android Auto នេះបងបងនេះឡាននេះយើងមានកាប់តាប្រើប៉ុង2បងបង four wheel drive ប្រអប់លេខបងបងប្រើជាលេខ6វគ្គលេខអូតូ6វគ្គលេខដៃផ្នែកខាងក្នុងគឺស្បែកទាំងអស់បងបងណាស្បែក D-Max Premium គឺស្បែកបងបងចំពោះ model នេះបងបងទិញឥឡូវគឺយើងមានក្នុង stock បងបងទិញភ្លាមបានភ្លាមចំពោះ model នេះតម្លៃតែ43500ទេហើយចំពោះការបង់រំលោះបងបងមានដើមចូលរួមចាប់ពី20%រហូតដល់50%អាចបង់រំលោះចាប់ពី200ជាងឡើងទៅបងទៅតាមការបង់ចូលរួមក្នុងរយៈពេលដែរពណ៌ខាងមុខនេះខ្ញុំនេះគឺពណ៌សកម្ៃបងបងអញ្ចឹងបើពណ៌សកម្ៃថែម400បន្ថែមទៀតប៉ុន្តែបើពណ៌ច្មង់ពណ៌ខ្មៅពណ៌សធម្មតាគឺតម្លៃតែ43500ទេពណ៌សកម្ៃថែម400អញ្ចឹងបន្ថែម400អញ្ចឹងវាត្រូវ43900បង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 ឆ្លាញ់ពេញចិត្តអីអាចខណាត់តេស្តត្រាយឬក៏តេស្តដល់ផ្ទះក៏បានដែរបងបងអាចប្រាប់បានបងប្អូនយកឡានទៅឲ្យបងមើលផ្ទាល់ជាក់ស្ដែងអរគុណបងបង។